នៅក្រៅស្រុកស្ទើរតែគ្រប់ទីកន្លែងវត្តខ្មែរដែលជ្រកក្រោមដំបូលពុទ្ធសាសនាតែមួយនោះសោះបែកបាក់គ្នាជា2ជា3ជា4ផងក៏មានការពិតវាជារឿងបុគ្គលមែនហើយមិនមែនរឿងសាសនាទេតែម្ដេចក៏កើតមានច្រើនម្លេះវាហាក់ដូចជាមិនមែនរឿងចៃដន្យទេតើព្រះអង្គមានវិធីសាស្ត្រអ្វីខ្លះជួយបង្រួបបង្រួមកុំឲ្យទាស់ទែងរឿងបន្តិចបន្តួចរត់ទៅធ្វើវត្តថ្មីមួយទៀតនោះមិនព្រមគិតដល់វែងឆ្ងាយនោះហ្នឹងឯងកំពុងដើរពយល់ហ្នឹងឯងពិធីរបស់អាត្មាមិនអាចតែអាត្មាម្នាក់ឯងទេបើញាតិញោមកាន់តែយល់ចិត្តអាត្មាស្ដាប់អាត្មានិយាយទៅដូចអាត្មានិយាយព្រឹកមិញនៅកន្លែង Elder Care អញ្ចឹងយើងសម្បូរសេចក្តីប្រកាន់ខ្លាំងណាស់សូម្បីតែយើងសាសនាខុសគ្នាខ្មែរយើងប្រកាន់ជាងគេអាត្មាធ្លាប់ជួបមិត្តភ័ក្តិបរទេសជាគ្រូបង្រៀនសាសនាទៀតរៀន Bible អីទៀតមករៀនអង់គ្លេសជាមួយគ្រូអាមេរិកាំងអីគាត់បរៀន True Story Life God អីហ្នឹងប៉ុន្តែអាចនិយាយគ្នាបានគេគោរពយើងយើងក៏គោរពគេដែរឲ្យតម្លៃគ្នាទៅវិញទៅមកប៉ុន្តែឲ្យតែខ្មែរចូលទៅគេណានិយាយគ្នាមិនបានហ្មងនិយាយញេវហើយយើងនៅខាងនេះក៏រៀងប្រកាន់គេបន្តិចទៅអាគេពីនោះក៏ប្រកាន់បន្តិចមកដូចមកថាមួយម៉ាត់ថាប្រសិនបើយើងទាស់គ្នាព្រោះតែកាន់សាសនាខុសគ្នាជីវិតរបស់យើងចាញ់ពួកសត្វហើយឬក៏ចាញ់អ្នកដែលគេអត់កាន់សាសនាតែហ្មងវាមិនល្អអីទៅកាន់សាសនាឆ្លោះគ្នានោះឥឡូវថាសាសនាខុសគ្នាចុះយើងសាសនាដូចគ្នាថ្មថាមកពីខ្វះមោទនភាពជាតិខ្មែរយើងធ្វើអ្វីៗតាំងពីដើមមកគឺយកអញជាធំនៅក្នុងចិត្តធัวអញចង់បានមុខចង់បានមាត់ថាជាតិណាក៏គេចង់បានមុខបានមាត់ប៉ុន្តែគឺមានអបោទនភាពមួយទៀតអាត្មាធ្លាប់ឃើញខ្មែរយើងឆ្លោះគ្នាជាមួយចាមចាមទោះបីកំពុងឆ្លោះគ្នាគេក៏ដោយតែបើមានម្នាក់មកវៃជាមួយខ្មែរយើងគេឈប់គិតចំនួនផ្តខ្លួនគេមកព្រួតវៃខ្មែរឲ្យទ្រាំសិនបានគេគិតឆ្លោះគ្នាតទៅទៀតគឺគេឈឺចាប់ណាស់នៅពេលណាដែលឃើញជនជាតិដទៃធ្វើបាបគេអញ្ចឹងទោះបីគេមានរឿងណាដល់ថ្នាក់កាប់សម្លាប់គ្នាក៏ដោយគ្នាគេហ្នឹងណាតែបើម្នាក់នៃគ្នាគេនឹងឆ្លោះគ្នាជាមួយខ្មែរឬក៏ជាមួយជនជាតិណាផ្សេងគេឈប់គិតរឿងផ្ទាល់ខ្លួនសិនគឺគិតរឿងជនជាតិសាសរបស់គេសិនមិនឲ្យពីណាមកមើលងាយសាសរបស់គេទេវៃយើងឡើងទ្រាំឈ្នះហើយបានគេគិតវៃគ្នាគេទៀតយួនក៏យ៉ាងដែរអាត្មានៅជាតិយួនអាត្មាដឹងតែបើខ្មែរវិញកំពុងតែឆ្លោះគ្នាឧទាហរណ៍ញាតិញោមពុងឆ្លោះគ្នាមួយអាត្មាអញ្ចឹងណាបានគេមកវៃសម្លាប់អាត្មាអូងាប់ស្រឡះមកពីអីវាអត់មានសេចក្តីស្រឡាញ់ហ្នឹងអញ្ចឹងដើម្បីស្ដារឡើងវិញគឺស្ដារមនុស្សមុនសម្ភារៈស្ដារចិត្តមនុស្សសិនប្រពៃណីក៏ដោយចូលឲ្យដល់ថាតើប្រពៃណីហ្នឹងគឺជាអ្វីអប់រំអ្វីឲ្យវាដល់ការចម្រើនសមាធិការចម្រើនធម៌មិនមែនចម្រើនពេលអង្គុយមេត្តានុសតិមេត្តានុសតិអាណាមលោឡាណាអញធ្វើសមាធិໄວមេត្តានុសតិមេវាមិនមែនអញ្ចឹងទេធ្វើមិនយល់ស្ដាប់ធម៌ស្ដាប់ធម៌ដល់កូនរំខានតិចហើយគ្មានដឹងបាប់ដឹងអីអញស្ដាប់ធម៌ណាធ្វើដូចគ្រាន់បើណាស់អញ្ចឹងណាស្ដាប់ធម៌កាចម៉េះនឹងហើយដែលមិនយល់មេត្តានុសតិមេត្តានុសតិចុះដល់ព្រះអង្គបរិញ្ញាវិញមិនថាបុគ្គលគួរចម្រើនមេត្តាគ្រប់គ្រាទាំងអស់វាលែងតែដេកលក់អញ្ចឹងគ្រប់គ្រាហ្នឹងពេលនិយាយហ្នឹងពេលធ្វើការហ្នឹងតើយើងត្រូវអនុគ្រោះគ្នាមិនតែយើងចែកឲ្យពេលបដិបត្តិធម៌ផ្សេងពេលជីវិតផ្សេងបានជាអញ្ចឹងហ្នឹងហ្នឹងហើយរៀនស្រឡាញ់ឈាមចូលខ្លួនឯងឡើងវិញណាញាតិញោមយើងមកដូរសញ្ជាតិបានស្អីបានប៉ុន្តែឈាមចូលរបស់យើងជាអ្វីដូចអាត្មាថាដូចរឿងឆ្នាំទៅមិញអញ្ចឹងអាត្មាឃើញអាត្មាស្លុតចិត្តណាស់អញ្ចឹងហើយបានក្មេងសូម្បីគេសួរថាជនជាតិអីគ្នាមិនចង់ឆ្លើយថាខ្មែរទេវាអាក្រក់អញ្ចឹងអាក្រក់សម័យពលពតថានឹងវាហួសនិយាយទៅហើយនេះមកអាក្រក់ឥឡូវនេះដូចញោមលើកអញ្ចឹងកើតវត្តកើតវាមិនមែនកើតដោយសទ្ធាកើតដោយឆ្លោះឆ្លោះនៅមិនបានអញខ្វះកន្លែងទៅទៀតអ្វីដែលកើតពីចំនួនគឺចង់ឈ្នះគ្នាហើយនៅពេលដែលមានកម្លាំងធ្វើនឹងដូចចង់ឈ្នះគ្នាអញ្ចឹងចេះតែចេញលុយចេញលុយចេញលុយជាមើលដល់គាត់អន់ខឹងក៏អន់គិតដូចគ្នាវាមិនមែនចេញពីសទ្ធាថាយើងត្រូវធ្វើនឹងគិតដល់កូនចៅយើង100 1000ឆ្នាំទៀតដូចគេណាគេធ្វើស្អីមួយគឺគិតដល់1000ឆ្នាំក្រោយគឺគិតចឹងហើយញាតិញោមយើងធ្វើវត្តធ្វើអីគិតប្រហែល1000ឆ្នាំគិតត្រឹមអញងាប់ពីមុនអាត្មាឮញាតិញោមថាអើយកុំតាន់សឹកអីបើសឹកមិនជាចាំកណាងាប់សិនអីដំបូងដូចអដែរអីដូចសំខាន់ណាដល់ពេលយូរទៅចំទុកឯងឲ្យហែខ្មោចគាត់សោះគាត់មិនបានគិតថាជាបើគាត់ងាប់បាត់ទៅឯងរស់អាម៉េចគាត់មិនគិតចឹងសោះទេគិតអត់ដូចគាត់គិតកូនគាត់ហ្នឹងបើគិតកូនគាត់វិញអូចេញចេញចេះគាត់ងាប់ទៅកូនទៅចេញចេញចេះហើយយើងនេះគាត់ទុកត្រឹមគាត់ងាប់កុំដគាត់មកស្លាប់ច្រើនណានឹងនិយាយចឹងអាត្មានិយាយសង្ស័យចង់និយាយចឹងដែរកុំនិយាយញាតិញោម អញ្ចឹងធ្វើវត្តនឹងក៏ដោយនឹងអ្នកដែលកំពុងធ្វើហ្នឹងណាថាយើងមិនមែនធ្វើដើម្បីតែខ្លួនយើងទេយើងត្រូវគិតថាយើងធ្វើដើម្បីកូនយើងតទៅទៀតគិតឲ្យវែងបន្តិចបើធ្វើយកឈ្នះយកចាញ់គឺត្រឹមខ្លួនឯងហ្នឹងអ្នកខ្លះយកបញ្ហាផ្ទាល់ខ្លួនមកដាក់ក្នុងវត្តអត់យល់ហើយម្យ៉ាងទៀតអាត្មាឆ្លើយតបទៅញោមម្យ៉ាងទៀតថាមកពីអ្នកធ្វើវត្តភាកច្រើនក៏អត់សូវបានសិក្សាច្រើនទេយើងក៏អត់យល់ពីអង្គប្រជុំទេនៅពេលដែលប្រជុំគ្នាឲ្យគាត់និយាយក៏អត់និយាយទេព្រោះគាត់អត់អីទេសួរអីក៏អត់អីដែរគាត់មិនដែលថាអីប៉ុន្តែមើលអាចចេញទៅក្រោយក៏អត់យល់ថាអាប្រជុំនឹងគឺសំខាន់ណាស់ព្រះក៏ថាអញ្ចឹងណាអធិករណៈសមថៈមាន7នឹងគឺប្រជុំនឹងសំខាន់ហ្មងធម៌ដែលរងាប់នៅចំនួនតោះតេងគ្នាណាការប្រជុំដោះស្រាយគ្នានឹងគឺសំខាន់ណាស់ដល់តែគាត់អត់ដែលរស់នៅរបៀបគាត់ក៏រស់នៅរបៀបមួយគ្រួសារគាត់ធ្វើជាម្ដាយល្អគាត់ធ្វើជាឪពុកល្អគ្រប់គ្រងគ្រួសារបានប៉ុន្តែមកនៅវត្តមិនមែនគ្រួសារមួយគ្រួសារច្រើនដល់តែគាត់ធ្លាប់តែគ្រប់គ្រងគ្រួសារមួយគាត់ធ្វើអីគាត់ចង់យកតែរបស់គាត់ហ្នឹងហ្មងណាចង់មកធ្វើដែរគិតថាគេមកដដើមហ្មងញោមណាដែលរៀនបានតិចហ្នឹងជួនកាលគាត់មិនមែនអាក្រក់ទេតែឲ្យយល់ស្មារតីប្រជុំក៏អត់សូវយល់បើប្រើគាត់ធ្វើអីគាត់ធ្វើតែឲ្យចេះលើកថាឲ្យគំនិតក្នុងអង្គប្រជុំមិនអត់ទេតែបើអ្នករៀនធ្លាប់ធ្វើការធ្វើអីមកនិយាយគ្នាស្រួលហ្មងអញ្ចឹងណាប៉ុន្តែវាត្រូវការអ្នកដឹកនាំដែរអញ្ចឹងបានថាវត្តនេះមានគណៈកម្មការក្មេងៗមកថាល្អល្អមែនណាកុំមើលងាយក្មេងណាយើងគិតមើលញាតិញោមចាស់បានចូលវត្តធ្វើការល្អក៏ដោយប៉ុន្តែតិចស្លាប់ហើយចុះបើយើងបដោះពីក្មេងទៅខំទៅដល់អាយុ60ប្រហែលឆ្នាំទៀតយូរណាហើយអ្នកធ្វើពេលឈប់បីណាឯណាក៏ឲ្យបានតំណែងមួយពោះឌីគុណចារិកានេះបតីលោកល្អណាទោះបីខឹងអ្នកណាក៏ដោយត្រូវសំណោះមុខលោកឲ្យញឹមផងម្យ៉ាងទៀតសូម្បីតែគ្រួសារក៏ដោយមនុស្សយើងបើចេះនឹកឃើញគ្រាដំបូងមិនឆ្លោះគ្នាទេវាចេះតែភ្លេចអាគ្រាដំបូងដូចយើងមុននឹងធ្វើវត្តឯងយើងថាអូដាច់ដៃតដៃដាច់ជើងតជើងដាច់កតុយតកតុយមែនទេណាធ្វើម៉េចឲ្យតែបានធ្វើម៉េចឲ្យតែបានលមួតគ្នាណាអាដំបូងហ្នឹងមិនបាច់តែរឿងអីរឿងធ្វើវត្តក៏ចឹងដែរធ្វើម៉េចឲ្យតែបានអស់លុយអស់កាក់ហត់ផងអីផងធ្វើប៉ុន្តែយូរយូរទៅស្នេហ៍បាត់ទៅនោះសល់ទៅអីញាតិញោមពេលដែលញាតិញោមឈប់ទាំងអស់គ្នាដែលធ្វើហ្នឹងណាទោះបីញាតិញោមខឹងជាមួយនរណាក៏ដោយគិតប្រយោជន៍រួមជាធំអ្នកដែលមានតួនាទីកុំគិតដូចមនុស្សសាមញ្ញញាតិញោមណារៀនពីអ្នកមានតួនាទីទៅមុនអ្នកមានតួនាទីជួនកាលត្រូវញញឹមទាំងដែលខ្លួនឯងមិនចង់ត្រូវជួនកាលត្រូវបង្ខំញញឹមសូម្បីមិនចង់ក៏ដោយពីព្រោះយើងមានតួនាទីដូចអាត្មាតើញាតិញោមគាត់ធ្វើត្រូវចិត្តអាត្មាទាំងអស់អត់ជួនកាលធ្វើអត់ដូចចិត្តទេតែអាត្មាមិនដែលស្ដីបន្ទោសទេហើយមានញាតិញោមខាងក្រៅខ្លះគាត់មកឆ្លោះជាមួយអ្នកធ្វើការវត្តហ្នឹងណាហើយដល់ពេលអាត្មាចេះតែហៅប្រជុំហើយគាត់ថាដល់ចឹងទៅគាត់ចេះតែចេញចេញចេះបើអាត្មាទៅជាស្រាលវាទៅដូចតែគ្នាហ្នឹងបានមកអង្គុយបញ្យល់គាត់វិញដែលអាត្មានៅតែហៅគាត់មកប្រជុំនៅតែហៅគាត់មកធ្វើការទី1អាត្មាជាអ្នកគ្រប់គ្រងទីហ្នឹងទី2គាត់មានតួនាទីនៅហ្នឹងអាត្មាមិនស្អប់គាត់ទេបើទោះជាអាត្មាស្អប់ក៏អាត្មាត្រូវតែហៅគាត់ដែរពីព្រោះតួនាទីត្រូវយកអារឿងផ្ទាល់ខ្លួនចេញកុំឲ្យរឿងផ្ទាល់ខ្លួនមកច្បោកច្បល់មួយការងារស្អប់គ្នាក៏ដោយអញឹមទៅអញ្ចឹងបរិស័ទដតីយើងកុំបន្ទោសពីព្រោះគាត់អត់ដឹងការងារផ្ទៃក្នុងរបស់យើងទេប៉ុន្តែវាចង្រៃធំអ្នកធ្វើការហ្នឹងតែហ្មងខឹងហើយមិនព្រមខឹងតែម្នាក់ឯងទៅហៅគេឲ្យជួយខឹងទៀតអញ្ចឹងនរណាអ្នកបំផ្លាញវត្តហ្នឹងបំណងមុនដែលយើងចង់ឲ្យវត្តហ្នឹងរីកចម្រើនទៅណាអស់ទៅនៅពេលនេះមិនត្រូវចិត្តយើងយើងជេរបចោយើងខឹងថាយើងគឺជាមនុស្សអកតេមហាលេខ1ក្នុងលោកគ្មានលេខដាក់មនុស្សក្បត់វត្តផងមនុស្សក្បត់ខ្លួនឯងទៀតដល់តែគេសរសើរបានឯងនឹងចូលខណៈគេអត់ឲ្យធ្វើតទៅទៀតឈប់ឲ្យគេចូលវត្តអេអាក្រក់ម៉េះក្រក់ជាងទេវទត្តទៀតទេវទត្តគង់និយាយថានរណាទៅតាមយើងទៅតាមយើងណាទៅតាមពុទ្ធទៅទៅអត់មានហាមពីណាទេទេវទត្តអាក្រក់មែនប៉ុន្តែឲ្យសិទ្ធដែរតាហើយឯងណាទៅវត្តល្អស្អីអញដឹងអស់ហើយលោកហ្នឹងប៉ុន្តែការគាត់នៅល្អល្អឿនមួយគ្នាអាខុសមិនក៏អឺមិនអីទេមិនអីទេដល់ទៅពេលគាត់ចេញបាមកទាំងអស់អេអាក្រក់ម៉េះហើយនឹងបាលោកថ្ងៃណាលេងប្តីគាត់បាប្តីទៀតមកថាឥឡូវហ្នឹងថាអ្នកដែលពូកែនិយាយពីគេហ្នឹងគឺខ្លួនឯងហ្នឹងហើយជាមនុស្សអាក្រក់កុំទៅរយណាចុះពេលដែលយើងមិនតន់ឆ្លោះគ្នាមិនក៏ចេះតែអឺអឺហ៎មានន័យថាយើងក៏អាក្រក់ជាមួយគ្នានឹងដែរធ្វើការមួយគ្នា10ឆ្នាំជាអឺចុះអឺឡើងសើចដាក់គ្នាចុះឡើងច្រឡំព្រមមួយគ្នារហូតដល់ទៅពេលខឹងមិនមែនយករឿងតែអាពេលខឹងហ្នឹងទេអាប្រហែលឆ្នាំអញដឹងអស់ហើយធ្វើអញ្ចេះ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 អាត្មាមើលងាយភ្លាមថាយាយឯងហ្នឹងក៏អាក្រក់មួយគ្នានឹងដែរអា10ឆ្នាំហ្នឹងបើគ្រាន់បើនោះវាឈប់ធ្វើមួយលោកតាហ្នឹងតាំងពីយូរមកហើយហើយឥឡូវមិនបានឈប់មកពីគេឈប់រាប់មកពីគេអបឲ្យធ្វើតាមពិតមនុស្សអន់សោះហ្នឹងហើយថាមានត្រូវរឿងខ្លះអត់ចឹងចុងក្រោយណាញាតិញោមញាតិញោមដែលបានស្ដាប់អ្នកមិនបានស្ដាប់អាត្មាមិនដឹងថាធ្វើម៉េចទេណាតែអាត្មាចាំមុខខ្លះដែរ អាត្មាធ្លាប់ឃើញមុខខ្លះដែរអ្នកក្នុងក្នុង DHJ លោកហ្នឹងណាប៉ុន្តែអាត្មាមិនថាអ្នកណាទេអាត្មាធ្លាប់ឃើញមុខដែរដល់ពេលចូលឆ្នាំអាត្មាឃើញដែរអ្នកខ្លះឃើញឡងក្នុងឌីមកនឹងដែរតាហើយអ្នកខ្លះស្ដាប់មិនស្រួលថាអាត្មាទៅគ្រប់គ្រងលោកខូចមិនមែនទេដោយសារអាត្មាថាចាត់ទុកថានឹងជាខ្មែរបងប្អូនអាត្មាដែរបើញាតិញោមលើកចិត្តឲ្យខ្ពស់បន្តិចគិតថាបើលោកអ្នកប្រព្រឹត្តខុសនឹងជាកូនបង្កើតរបស់ញាតិញោមវិញគិតអញ្ចឹងវិញមើលទៅចូលរួមជេរជាមួយគេអត់មានទៅធ្វើមិនអើយលោកកូនឯងសឹកទៅអីទៅកុំឲ្យគេមើលងាយអីចេះចុះប៉ុន្តែទី1យើងអត់បានដាក់ថាជាបងប្អូនទេដូចសត្រូវស៊ីសាច់ហត់ឈាមពីអង្កាលអញ្ចឹងវាជាសិទ្ធិរបស់យើងថាដឹងលើអាក្រក់យើងឈប់ទៅទៅមានស្អីរឿងយើងតាហើយបាបរបស់លោកលោកធ្វើធ្លាក់នរកខ្លួនឯងតាប៉ុន្តែនេះរក្សាកិត្តិយសខ្មែរដូចញោមសួរអញ្ចឹងថាឆ្លោះអីឆ្លោះម៉ែវាមកពីអញ្ចឹងណាបានឆ្លោះនោះណាហើយឌីសមួយទៀតណាដូននោះឲ្យការនៅវត្តណានោះនិយាយពីជេរលោកជេរឈ្ងុយហ្មងណាសំបីញាតញោមទៅក៏ដោយអាត្មាថាយើងមានសិទ្ធិគិតពីវត្តអារាមរបស់យើងមិនមែនថាអត់ទេប៉ុន្តែគួរបានជ្រើសរើសរកវិធីណាមួយដែលវាមិនខ្ចោខ្ចាយឲ្យខ្មាស់គេអាត្មាកណ្សនោមពោប៉ុណ្ណឹងយើងអាចប្រមូលគ្នា100នាក់200នាក់ក៏ដោយយើងអាចទៅនិយាយប្រជុំក្នុងវត្តហ្នឹងអាចបិទនឹងក្នុងបន្ទប់ស្ងាត់ទៅអាចបិទព័ត៌មានបានអត់ហើយនេះថតចែកហ្មងដល់កញាតិញោមគិតមើលមិនដោយអាត្មាឧទាហរណ៍មនុស្សស្រាតហើយយកដៃមកខ្ទប់ថាខ្មាស់គេណាខ្មាស់គេណាប៉ុន្តែក្រោបវាល្វឹងដោយអាត្មាឆ្លើយសំណួរញោមគាត់សួរមិញអញ្ចឹងថាកុំថាឡើយជេរមនុស្សជេរឆ្កែក៏បាបដែរហើយយើងជេរគេណាយើងចង់ឲ្យអាពាក្យជេរទៅគេតែវាមិនទេវានៅក្នុងចិត្តរបស់យើងហ្នឹងបើមនុស្សម្នាក់ធ្វើខុសវាគួរតែធ្លាក់នរកតែម្នាក់ហ្នឹងចុះមិនក៏យើងទៅដើមធ្លាក់នរកដែរពាក្យជេរហ្នឹងយើងវាខុសមួយគឺត្រង់ជេរហ្នឹងតែហ្មងហើយក្នុងកុសលកម្មបត្តិហ្នឹងមិនមែនតមជេរមនុស្សល្អទេមិនមែនអញ្ចឹងទេថាជេរស្អីក៏ដោយឲ្យតែជេរឲ្យតែចិត្តអាក្រក់ឲ្យតែខឹងដាច់កម្មបត្តិហើយកាលពីសម័យព្រះសម្មាសម្ពុទ្ធកស្សបៈណាសម័យព្រះសម្មាសម្ពុទ្ធកស្សបៈមេមកនិមិត្តធ្វើជាភិក្ខុសង្ឃទៅបងសំណាញ់ដល់បងសំណាញ់ដល់ច្រៀងដល់ស្អីពេញតែព្រៃចឹងណាប៉ុន្តែភិក្ខុសង្ឃមានទេអត់មានដឹងចោលទេមេមកនិមិត្តនេះវាខ្លាំងជាអាកាត់តទៀតដូចហ្មងណាទៅចាប់ត្រីចាប់អីនិយាយពីមនុស្សមកស្រុកនំនេះជេរលោកទាំងអស់ហើយដឹងមិនទេបងសហធ្លាក់នរកទាំងអស់មកស្រុកហ្នឹងជេរខុសក៏ដោយអញ្ចឹងអំពើដែលយើងឃើញហ្នឹងខុសយើងទេដូចតែសមណៈសក្យបុត្រតងោលនេះធ្វើអំពើមិនសមអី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 ចិត្តនេះវាខ្នន់វាខ្នាញ់ប៉ុណ្ណាវាអាក្រក់ប៉ុណ្ណានេះកំពុងតែឲ្យអកតេធម៌នឹងវាផលមកហើយឥឡូវបញ្យល់អកតេធម៌បន្តិចទៀតចុះលំអៀងព្រោះស្រឡាញ់មើលពេលដែលយើងស្រឡាញ់នរណាម្នាក់ណាទោះបីធ្វើខុសកុំអីទេមិនអីទេឲ្យតែកូនខ្លួនឯងឲ្យតែប្តីខ្លួនឯងឬក៏ខ្លួនឯងធ្វើខុសនឹងអភ័យទោសឲ្យរហូតមិនអីទេមិនអីទេលាក់រហូតនឹងឯងលំអៀងព្រោះស្រឡាញ់ចុះលំអៀងព្រោះស្អប់ឲ្យតែបុគ្គលណាជាទីស្អប់ឲ្យតែខុសបន្តិចជន់ណែណាណីហ្មងគិតណាស្ដាប់មកគិតតើអកតេធម៌នៅត្រង់ណាគឺនៅពេលដែលជួនកាលអាត្មាមើលវីដេអូហ្នឹងអាត្មាចេះវិនិច្ឆ័យថាទំនងជាមានពាក្យមាត់ពាក្យសម្ដីគ្នាឬក៏មិនចូលចិត្តគ្នាឲ្យតាព្រោះរឿងអីគឺមានអ្នកថាលោភថតលោភអីចឹងណាទេទំនងជាមានបំណងថាឲ្យតាមានរឿងអីអើនឹងជន់ហ្មងពេលជន់ហ្នឹងឥឡូវខ្ទេចអ្នកណាមិនមែនខ្ទេចបុគ្គលនឹងម្នាក់នេះវត្តនឹងខ្ទេចអត់យើងមើលមើលតើវត្តនឹងខ្ទេចអត់ឥឡូវនេះឈ្នះដើម្បីអី nothing ឈ្នះដើម្បីអីវិនិច្ឆ័យអ្នកណាវិនិច្ឆ័យយើងទាំងអស់គ្នាហ្នឹងហើយដូចនៅកលីមួយដែលឆ្លោះគ្នារហូតដល់ប្តឹងគ្នាអស់រាប់លានដុល្លារខូច credit ទៀតខូច credit ធានាលោកអត់បានទៀតឈ្មោះវត្តនឹងខូចបាត់ញញោមបើព្រះអង្គសម្ដែងវិញណាបុគ្គលធ្វើខុសដំបូងហើយស្រាប់យើងទៅខឹងមនុស្សធ្វើខុសរវាងពីរអ្នកហ្នឹងអ្នកខឹងគេអាក្រក់ជាងព្រះអង្គសម្ដែងអញ្ចឹងអ្នកដែលខឹងមនុស្សធ្វើអាក្រក់គឺអាក្រក់ជាងអ្នកធ្វើអាក្រក់ទៅទៀតជាមើលអាត្មាបញ្យល់មានន័យថាម៉េចពីព្រោះអីអ្នកធ្វើខុសជួនកាលមិនដឹងថាខ្លួនឯងខុសទេយើងមើលគេឃើញថាខុសមិនក៏យើងខឹងអាខឹងនឹងជាកំហុសមួយទៀតទៅជាប្រមាថគេទៀតអញ្ចឹងឧទាហរណ៍ដូចជាយើងកំពុងបើកឡានចរាចរណ៍តាមផ្លូវចឹងម្នាក់បើកទៅមុនយើងបុកគ្នាផាំងយើងឃើញគេក្លាប់ឡានយើងអត់ប្រយ័ត្នខ្លួនឯងឥឡូវតែមើលគេនឹងសើចចំហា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 អញ្ចឹងណាហើយងាប់ចឹងទៅងាប់ចឹងទៅអត់មើលផ្លូវខ្លួនឯងណាដល់ពេលក្លាប់យ៉ាប់ជាងគេទៀតមនុស្សជេរយើងមុនយើងខឹងជេរគេវិញបងថាអ្នកខឹងក្រោយហ្នឹងអាក្រក់ជាងអ្នកជេរមុនទៀតឧទាហរណ៍នឹងឧទាហរណ៍ក្នុងធម៌ហ្មងគេខឹងយើងដូចជាគេចាប់ដែកដ៏ក្តៅមួយគប់មកលើយើងអញ្ចឹងណាយើងយើហ៊ានមើលងាយអញផងក៏ស្រវាទៅទទួលដុំនឹងដើម្បីគប់ទៅលើគេវិញយើងរលាកពី3ដង ណាមួយទទួលទំងន់មួយដុំនឹងផងលោតរបូតដល់ទ្រូងទៀតទម្រាំតែចាប់បានស្កោលទៅគេវិញគេចាប់មកវឹងចោលមកលាក់តដៃដល់យើងទម្រាំទៅជេរទៅគេវិញវារបួសច្រើនមិនបានតែអាក្រក់ជាងគេមកពីចិត្តនឹងក្តៅខ្លាំងណាស់អាគេជេរយើងល្មមឯណាដល់តែពេលមិនបើយើងទ្រាំមិនបានថាវាក្តៅខ្លាំងណាស់បើផ្ទុះទៅវិញទៅគ្មានដឹងខ្យល់អីទេតែបើយើងវិនិច្ឆ័យថាមកពីអានឹងជេរខ្ញុំអាខ្ញុំជេរវិញហ្នឹងហើយមិនថាខ្លួនឯងខុសទៀតតែបើពធសំដែងឲ្យញាតិញោមគិតមើលចឹងមែនអត់គេខឹងយើងជេរល្មមទេជួនកាលព្រោះគេត្រៀមយូរហើយក៏គេមិនជាក្តៅខ្លាំងប្រហែលដែរដល់យើងលឺមកនោះវាក្តៅខ្លាំងពេកវាឈួលខ្លាំងពេកឃើញឆេះអត់ឃើញឆេះអត់តទៅវិញចងេងចងាងមិនឃើញទោសខ្លាំងជាងគេអាខុសក៏ខុសដូចសត្វដែលមិនដឹងអីគេដេញប្រូចរត់ប្រោកចូលវគ្គគេបណ្ដោយហ្នឹងហើយរឿងខ្លះគ្រាន់តែលឺតគេញាតិញោមហើយនិយាយពីអ្នកជេរតាមនឹងឲ្យឃើញពីអង្កលអីក៏ល្អឯងជេរតគ្នាម៉េះនិយាយរឿងហ្នឹងចង់តែនិយាយទៀតមើលកុនមើលកុនខឹងតាមកុនហ្នឹងហើយមិនបាច់ដល់ខឹងមនុស្សផងគ្រាន់តែមើលកុនខឹងតាមកុនហ្នឹងក៏វាបាបដែរមិនបាច់ដល់ស្អីទេនៅមីនេះមីនោះល្អូម្នាក់ឯងហ្នឹងចង្អៃអីក៏អាក្រក់អីម៉េះឃើញអត់អញ្ចឹងរឿងកន្លងទៅឲ្យអាត្មាមិនចង់កកកកាយទេប៉ុន្តែឲ្យញាតិញោមត្រៀមទៅមុខទៀតថាមនុស្សពុទ្ធជនគឺអញ្ចឹងមានត្រូវមានខុសជាធម្មតាគេមកសួរអាត្មាដេចគុណគិតម៉េចលោកធ្វើខុសអញ្ចឹងតែមានគិតម៉េចពុទ្ធជនវាអញ្ចឹងណាបើអរិយបុគ្គលមកធ្វើខុសអញ្ចឹងចាំឆ្ងល់ឧទាហរណ៍ដូចក្មេងក្មេងវាទៅលេងនេះលេងនោះទៅឆ្ងល់ឯងក្មេងវាអញ្ចឹងបើមនុស្សទៅលេងដូចក្មេងអាហ្នឹងចាំឆ្ងល់ពុទ្ធជនដូចក្មេងអត់ដឹងអីអញ្ចឹងណាដឹងតែផ្លេតផ្លេតហ្នឹងវាមានពេលធ្វើខុសអញ្ចឹងណាបើខ្លាយជាអរិយបុគ្គលឃើញសច្ចធម៌ហើយស្រាប់មកដើរជ្រៀងក្រាអូខេស្រាប់តែមកផឹកទឹកត្នោតជូចំមិនចឹងសោសោតាបុគ្គលអីក៏ចឹងណោះអាហ្នឹងចាំឆ្ងល់ហើយយកពុទ្ធជនទៅធ្វើចឹងថាវាសមហើយបើវាមិនបានសោតាសោយាយអីនោះឲ្យវាធម្មតាទៅណាដូចញាតិញោមដើរទៅណាឃើញផ្កាក៏ផ្កាទៅមើលលំអភ្នែកទៅឃើញកលុកអីដើរជិះទៅព្រះអង្គសម្ដែងថាអាសេវនាជាពាលាណាំងកុំសែបគប់បុគ្គលពាលតើត្រូវធ្វើម៉េចជាមួយបុគ្គលពាលទៅជេរថាមែនទេព្រះអង្គថាកុំសែបគប់ជាមួយតែប៉ុណ្្នឹងតាហើយមិនក៏យើងនាំគ្នាទៅជេរចុះហាស្ដាប់ព្រះអង្គអត់បើដឹងថានៅនឹងធ្វើខុសបុគ្គលនឹងបណ្ឌិតឯពាលត្រូវធ្វើម៉េចជិះទៅចប់ហើយបើថាទៅនឹងឃើញបុគ្គលនឹងមិនកើតទេមកពលឺពុទ្ធចក្រនេះមកមានទៅស្អីនេះមកមកលោកតាញឹមមកមានទៅស្អីចាំបាច់ទៅជេរធ្វើអីរួចខ្លួនបាត់ហើយចាំបាច់ទៅជេរដល់បាបធ្វើអីស្រួលញាតិញោមណាកុំទៅកុំទាស់អ្នកចេះធម៌ពិតប្រាកដគឺមិនទាស់មិនទៅដូចអ្នកដើរទៅក្រៅមិនទៅជាមួយថ្ងៃមិនទៅជាមួយភ្លៀងមិនទៅជាមួយកុហកយើងគ្រាន់តែដឹងអូអានេះកុហកដើរវៀងដើរកាត់នឹងវាប្រឡាក់ជើងប៉ុណ្ណឹងហើយទៅឃើញកលុកយីអាផ្លូវចុងរៃវាបែកភុកបែកផងយីអាផ្លូវចុងរៃមនុស្សយើងនឹងមិនមនុស្សអាក្រក់គ្នាមានធម៌អាក្រក់ប៉ុណ្ណឹងចង់ឲ្យល្អមិនវាអាក្រក់ចឹងហើយហ្នឹងហើយទៅជេរគ្នាដូចអាដីយើងទៅយីប្រគុណអាចនេះវាក៏ស្អុយម៉េះវៃទៅជេរប្រគុណអាចឲ្យវាក៏អូបដូចផ្កាមិនបើវាអាចដល់ហ្នឹងជាឆ្ងល់ព្រោះយើងកុំឲ្យស្អុយដើរជិះទៅចប់មែនអត់អញ្ចឹងបានថាវិធីសាស្ត្រដ៏ល្អបំផុតមិនមែនកែគេទេគឺកែខ្លួនយើងដូចអាសេវនាចពាលាណាំងមិនមែនឲ្យសម្រាប់បុគ្គលពេលទេគឺអសេវនាចពាលាណាំងមិនត្រូវសែបគប់បុគ្គលពេលទេមានន័យថាមិនគ្រប់គ្រងមិនសែបគប់ជាមួយមិននៅជាមួយប៉ុណ្ណឹងឲ្យដឹងព្រះអង្គមិនឲ្យទៅគ្រប់គ្រងណាឲ្យអាត្មាសំដែងអញ្ចឹងអូអញ្ចឹងលោកធ្វើខុសអញ្ចឹងមិនខុសទេថាវាខុសហើយទៅយើងទៅជេរធ្វើអីគ្រាន់តែកុំទៅចិត្តទៅបើថាទេអញធ្វើបុណ្យជាមួយទេអើកុំទៅទៅមានលោកមកទាបាយស៊ីទៀតណាជិះនិយាយទៅជេរបានមកវិញអាបាយលោកអាចអស់ហើយហ្នឹងអាប្រគេនលើកមុនទៅប្រគន់អស់ហើយទៅជេរចង់បានពីប្រគន់មកវិញចុះហើយយើងជប់យកឲ្យទៅចប់ហើយស្រួលទេគិតតើមិនបន្តិចមកបំស្រួលញញគិតតិចមិនធូរចង់ពីណាទៅធ្វើអញ្ចឹង10នាទីធ្វើទៅបាបខ្លួនឯងតែឯងចាប់ភ្លើងក្តៅទៅខ្ញុំមិនទៅចាប់ភ្លើងជាមួយប៉ុណ្ណាចប់ធូរខ្សុយហើយមើលក្នុងវីដេអូថាវាតឹងអូយតឹង